ួងរបស់សង្ខេបគូពិសេសទី3មង្គលក្រហមគុណសពនអាយុ25ឆ្នាំទម្ងន់65គីឡូក្រាមកម្ពស់ 1.63 ជានៅបច្ចុប្បន្ននៅភូមិទួលអំពិលឃុំស្រឡៅស្រុកបារាយខេត្តកំពង់ធំរកប្រកួតបាន85ដងឈ្នះ61ដងចាញ់20ដងនិងស្មើ4ដងផ្ដួលគូប្រកួតឲ្យសន្លប់បានចំនួន15ដងប្រកួតចុងក្រោយចាញ់ពិន្ទុកីឡាករផាន់សវណ្ណហើយបង្គំគ្រូតាមរបៀបប្រណិតគុណគ្រូគ្រូបង្គំរៀបសុផែនមកពីក្លឹបយុវជនកីឡាខេត្តកណ្ដាលអង្គរភៀវរាជឆៃអាយុ27ឆ្នាំទម្ងន់65គីឡូក្រាមកម្ពស់ 1.63 ទីនៅបច្ចុប្បន្ននៅភូមិអេសានឃុំជ្រៃស្រុកមកគោលខេត្តកំពង់ដំងធ្លាប់ប្រកួតបាន89ដងឈ្នះ63ដងចាញ់21ដងនិងស្មើ5ដងក្នុងគ្រួគូប្រកួតឲ្យសន្លប់បានចំនួន16ដងប្រកួតចុងក្រោយស្មើពិន្ទុជាមួយនឹងកីឡាករបឺតធីហើយបង្គំគ្រូតាមរបៀបនេះប្រឡែងកាយក្រុមវឹកទៅលុបទេសរិនមកពីក្លឹបកងពលតូចលេខ70
្មាបវលកាច់បវលកាច់ជង្គង់ស្រាមរបស់លោកប្រាក់វិស័យជង្គង់ឆ្វេងបាទជង្គង់ស្ដាមលោកអញ្ញាក្ដាមតោះបំបីទេហើយឆ្វេងមួយទៀតរបស់វិស័យចាប់ទឹកទី1
ូពិសេសទី3ទឹកទី3មង្គលប្រហមខំលកំកោភិរៈវិឆ័យគាត់អាស្ដាមរបស់សុផនកែងស្ដាមរបស់វិឆ័យវិឆ័យចូលបដូកែងជុំឆ្វេងគាត់តាមមកសុផនទៀតគាត់ទៅវិញមាត់ស្ដាមរបស់រៈវិឆ័យបាទអ្នកទាំងពីរនេះវាយប្រតាមលក្ខណៈចង្អេរចង្អានបន្តិចក៏ប៉ុន្តែវាយមាត់ស្ដាមទៅទៀតហើយមកដៃនេះធ្វើឲ្យគុនសុផននឹងទុនជុំទៅក្នុងឆ្វេងថែរបស់វិឆ័យគាត់ដើរចូលអរនារាចេញមុនឥឡូវសោឆ្វេងថែមកស្ដាំទៅស្ដាំដើរឆ្វេងរបស់ពុនសុផនគាត់ឆ្វេងរបស់សុផនថែមកស្ដាំមួយទៀតវិឆ័យចូលវិញចូលទៅកាច់អត់ចូលទៅវាយទេបាទចុះទៅលើកដៃជ្រុំបាទមាត់ស្ដាំរបស់រាជវិឆ័យជាមួយផងបាទតាមម៉ាត់នេះបាទរំឆៃចង់វាយខុនសវនឲ្យមកកែងបែកចាប់តែម្ដងគាត់ឆ្វេងម៉ាំងព្រោះអត់បញ្ហាងើបវិញលឿនលឿនកុំឲ្យយ៉ាងណារាប់តាន់ឆ្វេងថែមួយទៀតរបស់សវនចាំរាប់ការពីទៀតហើយបាទចូលបន្តវិញមកផងរុញមនុស្ស2នាក់វិញរបស់រដ្ឋឆៃវិញអាចចូល1 1 1 1បោះសផនមិនតន់ចេញទេតោះតែឆ្វេងអូយបើកែងពុះពីលើពូលើលាក្បាលនេះក៏ត្រូវបានហាមគាត់ដែរតែជ្រុលខៅឆ្វេងរាវិឆ័យចូលទៀតមាត់ដាក់របស់សុផនមួយមាត់បានមកផ្លុំមួយទៀតចូលពេញពេញទាំងនោះមានកម្លាំងហើយមានកម្លាំងចិត្តចូលមិនតែវាអត់មានបច្ចេកទេសបាទសម្រាប់រាវិឆ័យហើយសុផនក៏កម្លាំងទៅសោយជាងបន្តិចបាទប៉ុន្តែក៏បៃចូលច្រើនជាងបាទគាត់ឆ្វេងមិញរបស់សុផនស្ដាប់ថែមទៀតអើយវាចូលកែងរបស់រាវិឆ័យមួយហើយឆ្វេងសងមិញរបស់សុផនមាត់ងាំថែមទៀតកែងត្រាំអូយបើកែងទៅកែងមកមើលទៅស្រួយអញើតែម្ដងចាប់តាទី3ស្នាមរបស់រាវិឆ័យបាទញើយ
ញសុផនតាស្ដាំរបស់សុផនឆ្វេងរបស់សុផនគាត់តែឆ្វេងទៀតខលោខែមកស្ដាំមកជើងទៀតឆ្វេងមកជើងទៀតរបស់សុផនអាយ៉ាអាយ៉ាញ៉ាំមកយ៉ៃមកស្ដាំរបស់រាជឆៃអីអើយមកចូលកណ្ដាប់ដៃឆ្វេងរបស់សុផនវិញជាចូលមកក្នុងការប្រកួតគូពិសេសទី4ហើយរវាងកីឡាករខុនចាន់ថននិងកីឡាករពុតហុចបើប្រៀបធៀបទៅគឺជើងចាស់ជួបជាមួយនឹងជើងថ្មីហើយហើយឆ្លៀតនៅក្នុងពេលនេះគឺសូមជម្រាបជូនបងប្អូនមើលទៅការនៅរៀននៅចំណេះចំណាញដែលមិនយកប្រាក់សូមគំនិតទៅតំណាក់តំណងជាមួយនឹងមន្ទីរព្យាបាលថ្មីហងមៀដែលនៅបណ្ដោយផ្លូវកម្ពុជាក្រំខាងលិចស្តុបដេអិនដែលមានបើកបង្រៀនដោយមិនយកប្រាក់ទី1គឺសេវាបំរើនៅតាមគេហដ្ឋានហើយនឹងទី2សេវាបំរើនៅតាមភោជនីយដ្ឋានយើងត្រូវតែចេះអំពីរបៀបប្រព័ន្ធនៅក្នុងការបំរើសេវាទាំងពីរនេះដើម្បីយើងយកទៅប្រកបរបរទទួលទានក្រោយពីសិក្សាចប់គឺមានបញ្ចេញវិញ្ញាបនបត្រជូនដល់បងប្អូនដោយមិនគិតប្រាក់ដល់សូមជូនរបស់សង្ខេបគូពិសេសទី4មង្គលប្រហមហ៊ុនចាន់ថនអាយុ28ឆ្នាំចំនួន67គីឡូក្រាមកម្ពស់1.65ទីនៅបច្ចុប្បន្ននៅភូមិព្រៃភូមិភូមិស្រងាយស្រុកសៀមរាបខេត្តសៀមរាបធ្លាប់ប្រកួតបាន162ដងឈ្នះ131ដងចាញ់26ដងនិងស្មើ5ដងក្នុងនោះក៏ដួលគូប្រកួតឲ្យសម្លាប់បានចំនួន50ដងព្រមវឹកប្រកួតចុងក្រោយបាទចាញ់ពិន្ទុកីឡាករពេជ្ររុនបានគុំគ្រូតាមរបៀបអ្នកលេងទឹកព្រមវឹកទៅលោកសំស៊ីវថានិងលោកឡាវធីមកពីកំពុលខំអន្តរាគមលេខ3ប្រាសាទព្រះវិហារមង្គលភាវពុតពុចអាយុ20ឆ្នាំចំនួន67គីឡូក្រាមដូចគ្នាកំពុង165ទីនៅបច្ចុប្បន្ននៅភូមិរកាកោងភូមិមហាលៀបស្រុកកោះសតិនខេត្តកំពង់ចាមរាប់ប្រកួតបាន81ដងឈ្នះ56ដងចាញ់19ដងនិងស្មើ6ដងបានគំគ្រូតាមរបៀបព្រះរាមពោសីមាក្រុមវឹកលោកកឹមច័ន្ទនិងលោកណនរិទ្ធមកពីក្លឹបពុទ្ធសេរីវង្សកីឡាThank you.
ុំគ្រូសម្រាប់កីឡាករទាំងពីរបានបញ្ចប់ហើយអាជ្ញាកណ្ដាលនៅក្នុងពេលនេះគឺលោកអាជ្ញាកណ្ដាលនៅក្នុងពេលនេះគឺលោករៀមកុសលហើយចៅក្រមទី1គឺលោកលំសារវ័នចៅក្រមទី2លោកសុកវិជ័យចៅក្រមទី3លោកអឹមខែមរិនចៅក្រមទី4លោកបានសុថៃនិងចៅក្រមទី5លោកទេសិរិនដូចជាការកម្រជួបគ្នារវាងកីឡាករលោកមន្តនិងកីឡាករពុទ្ធពុជណាហើយខ្ញុំជម្រាបពីខាងដើមថាកីឡាករទាំងពីរចាប់ទុកថាបើនិយាយទៅរៀនច្បងហើយនៅសិស្សកូនអញ្ចឹងចាំមើលសិស្សច្បងនិងរៀនប្អូនរបៀបយ៉ាងម៉េចវិញមកគាត់សងស្ជើញទៅវិញរបស់លោកមន្តអាសុំទោសថាខំយ៉ាងធនញ៉ែចូលទៀតទុកឆ្វេងមួយទៀតរបស់ខុនចន្ទនបាទសត្រុបអូជាម៉េចមកខុនញ៉ែចូលទុកឆ្វេងរបស់លោកមន្តនបាទលឿនលោកមន្តនឃើញគាត់ឃើញគាត់មានធំឃើញគាត់ក៏ម៉ាប់ដូចខោពួរក៏ប៉ុន្តែគាត់លឿនតែហុចពុតហុចក៏លឿនដែរបាទឆ្វេងរបស់ពុតហុចហាត់ឡើងទៅលើសងឆ្វេងបោះស្ដាំមកវិញរបស់លោកមន្តនតាមរបស់ពុរុជខាវឆ្វេងរបស់លោកវណ្ធនបាទសុំទោសខុនចន្ទនញ៉ាចូលខាវឆ្វេងរបស់ឆ្វេងអត់ទៀតអត់បានទេពុរុជធ្វើឲ្យសិស្សច្បងដួលម្ដងហើយបាទហុចជាកីឡាករវ័យក្មេងគាត់ចេញចូលលឿនសន្ទុះជើងរបស់គាត់ខ្លាំងដៃរហ័សទៀតបោះជើងឆ្វេងត្រង់ត្រង់ញាក់ចូលប្រងខាវទៀតរបស់លោកមន្តោអាខុនចន្ទថននេះជាប់តកូលឡុងនៅឡុងរហូតជាយ៉ាងនេះខ្ញុំចន្ទថននៅមួយមួយរៀងចាញ់កំពស់កីឡាករពុតខូចបន្តិចគាត់ស្ដាំរបស់ពុតខូចមិនចូលទេខាវចូលគាត់ស្ដាំសងវិញម៉ាត់ឆ្វេងគាត់ក៏ស្ដាំមួយទៅមួយមកដូចគ្នាអាមួយចេញឆ្វេងមួយចេញឆ្វេងណែចេញឆ្វេងដូចគ្នាញ៉ាចូលវាយសើពីខាងក្រោមឡោះទល់ញ៉ាចូលទៀតព្រោះជារកកន្លែងចន្លោះខុនយ៉ាងថនមិនទាន់ឃើញគាត់ពោះនៅកប្លេះប្លេះបាក់ចូលមួយទៀតប្រងម៉ាត់ស្ដាំមិនបានញ៉ាចូលហើយឆ្វេងស្ដាំទាត់ឆ្វេងទៀតរបស់ខុនយ៉ាងថនចាប់ទឹកទី1គូសេនទឹកទី2ចូលមកក្នុងការប្រកួតទឹកទី2ហើយអ្នកឲ្យទឹកភាសាមនេះសិតតែអ្នកកំពូលកំពូលតែម្ដងឲ្យទឹកខាងឃាវនោះគឺកីឡាកររឿងសុភ័ណ្ឌជាកីឡាករដែលមិនធ្លាប់ចាញ់អ្នកឲ្យទឹកផ្នែកខាងកំពូលក្រហមនោះគឺកីឡាករសរឹមណាអ្នកចូលតត់ឆ្វេងមួយទៀតរបស់ខុនយ៉ាងខនទល់ទល់ដៃគ្នាទៅវិញមកទល់ដៃគ្នាចេញមកខាងស្ដាំចិត្តឆ្វេងមួយទៀតសំទៅមួយទៀតផ្ដួលខ្លួនទៅតែម្ដងអាដួលហាមខែមអាញាកណ្ដាលប្រមៀននៅកីឡាករពុតហុចបោះជើងទល់របស់ខុនយ៉ាងថនញាក់ចូលម៉ាត់ស្ដាំគាត់ឆ្វេងមួយទៀតសំអាឆ្វេងមកវិញរបស់ខុនយ៉ាងថនអាស៊ីសងនេះលហាលហាទាន់លហាញ៉ាចូលគាត់ឆ្វេងចាក់ជើងបានហោះឡើងគាត់មានថនបោះគ្នាទៅបោះទាល់មួយសិនគោគាត់ស្ដាំរកពុតហុចយកជើងគោគាត់ឆ្វេងចាក់ជើងជាប់គាត់ធ្វើផ្កកែងនៅខាងក្រោយទៀតគាត់មានថនអត់ទាន់ធ្វើអ្វីណាពុតហុចវាជ្រុលកំពុងតែស្រីឃ្លានជ័យជំនះលើខុនយ៉ាងថនអាចបង្ក្រាបអាចបង្ក្រាបខ្លាចាស់មួយបានញ៉ាចូលតត់ឆ្វេងចាក់ជើងជាប់ទៀតបោះជើងទៅមួយទៀតជើងរបស់ខុនយ៉ាងថនចេញអត់រួចទេដៃរបស់ពុតហុចត្រង់ចាក់ជាប់ហើយបកសងទៅវិញលឿនលឿនតាមសភាពការញ៉ាចូលតត់ឆ្វេង
ចាត់ជើងជាប់ទេអត់ថាឆ្វេងប្រុងលេងពីខាងក្រោយទៅមួយទៀតក៏ប៉ុន្តែស្ដាប់លក្ខណិកានៃការប្រកួតរបស់អាជ្ញាកណ្ដាលបោះជើងឆ្វេងទល់ចន្ទថនញាចូលខាងឆ្វេងទាត់ឆ្វេងមួយទៀតពុតខូចបាត់ជាប់ញាចូលអោជើងជង្គង់ហោះរបស់កីឡាករពុតខូចមិនចូលទេខុនចន្ទថនបាត់ជាប់ដែរញ៉ាំថនភៀច្រើលេងកណ្ដាប់ដៃបោះឆ្វេងបាត់ឆ្វេងរបស់កីឡាករពុតវិញខុនញ៉ាំថនបិទជាប់ដែរយកជើងឆ្វេងទូទៀតចាប់យើងធាក់ចូលជាប់ឆ្វេងសងទៅវិញពុតភួយរត់ច្រឡោតចេញវិញម្ដងញ៉ាំចូលស្វាឆ្វេងទៅទាត់មួយសងទៅមួយទៀតចូលបលោះដៃមួយចូលពោះទឹកមួយហើយត្រាប់កីឡាករខុនញ៉ាំថនជើងរបស់គាត់ចេញអត់បានទេតែចេញពុតភួយចាប់ជាប់ចាប់ទឹកទី2ជើងស្ដាំទល់ពុតហុចយកទល់សងវិញយកចូលខៅហឹងទត់ឆ្វេងមួយទៀតសងទៅចេញមួយទៀតឆ្លាក់ចូលមួយទៀតពុតហុចនៅតែព្យាយាមដេញតាមចូលខៅឆ្វេងទត់យកជើងទល់មួយទៀតយកចូលមាត់ឆ្វេងរបស់កីឡាករខុនចន្ទថនជើងទល់របស់ខុនញ៉ាន់ថនញ៉ាចូលម៉ាត់ស្ដាំបោះជង្គង់ស្ដាំទៀតរបស់ពុតហុចបោះជង្គង់ស្ដាំរបស់ពុតហុចទៀតកាច់ព្រាកគ្នាទៀតបោះឆ្វេងបាត់ឆ្វេងរបស់ពុតហុចបោះស្ដាំមួយទៀតខុនញ៉ាន់ថនបាត់ជាប់យកដៃរងជាប់ជើងឆ្វេងទាត់ស្ដាំឆ្វេងមកមួយទៀតវត្តអាស្ដាឆ្វេងមកហត់ក្បាលខុនចន្ទថនគ្រោះថ្នាក់ខ្លាំងមែនទែននៅពេលដែលខុនចន្ទថនទាត់ចេញមកពុតហុចចាក់ជើងបានពុតហុចញាក់ឆ្វេងញាក់ឆ្វេងទាត់ស្ដាំមួយទៀតមាត់ស្ដាំមួយទៀតតែត្រូវមាត់ឆ្វេងសងមកវិញរងរុចវត្តអាឆ្វេងមាត់ស្ដាំមួយរបស់ពុតហុចទៅពេញទៀតខុនចន្ទថនភៀសច្រើនគឺព្យាយាមទាត់ឡើងប៉ុន្តែឲ្យកគូទៅប្រុងចេញមកមួយទៀតក៏ប៉ុន្តែលោករៀមកសាលអាញាកណ្ដាលបោះជើងស្ដាំគោលរបស់ខុនញ៉ាន់ថនពុតហុចគាត់ឆ្វេងយកជើងស្ដាំគោលគាត់ឆ្វេងរបស់ពុតហុចខុនចន្ទថនលែងហ៊ានទាត់ហើយជើងឆ្វេងរបស់គេតែទាត់ចេញគឺកីឡាករពុតហុចចាក់ជើងជាប់មាត់ឆ្វេងមាត់ឆ្វេងទាត់ឆ្វេងទៀតញ៉ាចូលបោះចូលជង្គង់ស្ដាំរបស់កីឡាករពុតហុចឡើងបានខ្ពស់ល្អញ៉ាចូលទៀតស្រវ៉ាចាក់អោបជាប់គ្រាកឡើងតាមថ្នោតបួលយកកីឡាករខុនញ៉ាន់ថនអ្នកឯងបកាយឡើងតាមថ្នោតដើមថ្នោតរលំម្ដងមើលទឹកទី4ទឹកទី4ពុលក្រហមខុនចន្ទថនពុលភឿពុតហុចគាត់ស្ដាំរត់ពុតហុចមិនចំគោលដៅគាត់ស្ដាំខុនចន្ទថនបិទជាប់គាត់ស្ដាំទៀតខុនចន្ទថនយកជើងទល់ចំប្រដាប់ការពារ
ចូលខុនញ៉ាន់ថនជាជើងទល់ជាប់គាត់ស្ដាំខុនញ៉ាន់ថនជាជើងទល់ហើយលឿនតែចេញស្ដាំខុនញ៉ាន់ថនជាជើងឆ្វេងទល់ជាប់អ្នកចូលទៀតតាត់ឆ្វេងទៀតសវ៉ាបោះជង្គង់ឆ្វេងមួយទៀតបោះជង្គង់ឆ្វេងសងឆ្វេងមួយសងមាត់សងដៃមួយឆ្វេងឆ្វេងពីរដៃរបស់កីឡាករខុនញ៉ាន់ថនខុនញ៉ាន់ថនជុំជើងសេះចូលម្ដងបុតហុចចាប់ដើមបោះជើងទល់គាត់ស្ដាំខាត់វាយឆុងទឹករបស់ខុនញ៉ាន់ថនអ្នកចូលខាវបោះជង្គង់ជង្គង់របស់បុតហុចវែងជាងឆ្លាក់ចូលវាយឆ្វេងវាយឆ្វេងរបស់ខុនញ៉ាន់ថនញាក់ទិចចេញពីជង្គង់បោះជង្គង់ក៏ទៅចូលYeah.
อนตะเลียได้ได้ตึก5ชมบ่จังสําหรับกีฬาก็ทั้ง2ดาวเกียงกูมือซั่นอายาๆอายาดาวควีลกูควีลชรูกเอ้ยอายากระดาลเราช่วยจังนี่กูดกอดสนามเจ๋งรวยกอดสนามมือเทียบจับชอบชอบเทียบปอกสนามตัวมือเทียบរបស់ปรหัตโจลเคยๆตดฉเวงរបស់กีฬาก็คนยังทอนซะฉเวงมัดฉเวงบ่ฉวงฉเวงฟอกสนามตัวเวงกัดเครียดเนี่ยปรงตะเลาะจิ๋งอัญญากระดาลกอดสนามบ่ชิงกอดสนามរបស់ปรหัตปรงจิ๋งฉเวงរបស់คนยังทอนอัดจิ๋งตักมวยสั้นอายุออกได้ออกได้เสิร์ฟโอนออกกำลังเสิร์ฟชิบองออกกำลังตัวมือปอกชิบองเจนสนามเจนใจโอ้ยสนามมวยเลยปอกชิบีสนามระวังคนยังทอมทอมด้วยนะសាច់ឆ្លោអត់តបៃទេជន់ទាត់បោះជួងស្ដាំបាត់ឆ្វេងបាត់ឆ្វេងក៏គ្រាគាត់ជើងជាប់អញ្ញាកណាញេចប់ទឹកទី5សាច់ឆ្លោហើយក៏សាច់ប្អូនបាទមើលមើលឥឡូវមើលសាច់ប្អូនសុំសំលេងធ្វើមួយមើលចូលបើសាច់ឆ្លោវិញបានសេចក្តីថាបងប្អូនចេះកាត់សេចក្តីហើយខេត្តកំពង់ចាមរកប្រកួតបាន86
79ដងឈ្នះ73ដងចាញ់13ដងស្មើ3ដងផ្ដួលគូប្រកួតឲ្យត្រឡប់មកចំនួន23ដងប្រកួតចុងក្រោយឈ្នះកីឡាករបារាំងផ្ដួលឲ្យត្រឡប់នៅក្នុងចិត្តទី3ហើយគុំគ្រូតាមរបៀបរំលឹកគុណគ្រូគ្រូវឹកលោកមាសសំរីមកពីក្លឹបប្រដាល់កស៊ូមហាផ្ទៃសិស្សប្អូនជាមួយសិស្សបងគូនេះកោចាស់បាទជាមួយនឹងកោត្រៀមចាស់បាទកោចិត្តចាស់សរសៃចិត្តចាស់ហើយនៅនោះរយ៉ាដាក់កោចាស់ក្លាចាស់បាទសូរិយា33រាគូចាស់និងកោត្រៀមចាស់អើសរសៃខានឡើងលើសង្វៀនប៉ូលី3យូដែរបាទឥឡូវវត្តមានវិញទាំងនួនសូរិយាក៏ដែរហើយសូរិយានឹងខ្លាចជាគ្រូវឹកគេហើយតែគាត់យូរយូរក៏ឡើងសង្វៀនម្ដងដែរនៅវាយបានអត់បញ្ហាមិនឃើញថាសាច់គ្រាប់គាត់ចាប់ផ្ដើមរៀងយ៉ាទៅហើយបាទសូរិយាឯសុវឲ្យធ្លាក់តាមនឹងដែរមកព្រោះគាត់មិនសូវបានហាត់ដូចមុនទេតែគាត់នៅវាយបានបាទសូរិយាវាយចុងក្រោយគាត់ទៅវាយនៅបារាំងបាទឈ្នះកីឡាករបារាំងនៅប្រទេសបារាំងហ្នឹងក្នុងទឹកទី3គាត់ស្នាមរបស់សសៃមួយអយយបាទសសៃគណិតគណាត់គណិតគណាត់បាទគួយចង់ទស្សនាសសៃបាទសសៃយកដៃឆ្វេងអស់អស័យស្នាមរបស់សូរិយាសងវិញឆ្វេងរបស់សស័យអូបាទសស័យញយតតស្នាមក្រោមរបស់សស័យសូរិយាផាត់ផាត់ណាសស័យអ្នកវាយមិនចេះឈឺឌឺដើរចូលហើយកាយវិការរបស់គាត់គឺធ្វើឲ្យគូប្រកួតខ្នាញ់តែម្ដងបាទថាគូប្រកួតណាទប់អារម្មណ៍បានត្រឡប់ទៅវិញភ្លាមណាអ្នកដែលទប់អារម្មណ៍បានគឺអត់បញ្ហាអូបើស្វែងស្នាមរបស់សស័យទៀតដល់ស្វែងស្នាមរបស់សស័យលើជើងសូរិយាសូរិយាមិនធំចេញមែនគាត់ចង់ទប់សុខខ្លះបាទនៅទឹកព្រីទឹក4នៃទឹក5បាទពុទ្ធឥឡូវវាយើងចាស់ហើយបាទអញ្ចឹងកម្លាំងធ្លាក់ដល់ចាប់ប្រើកម្លាំងអស់ភ្លាមនឹងទឹកទី1ទៅចាប់ម៉ាត់ស្ដាំរបស់សស័យវាយរបស់សស័យមួយទៀតវាយស្ដាំរបស់សស័យណាស្ដាំរបស់សូរិយាថែមចប់ទឹកទី1
ូចុងក្រោយទឹកទី2ទី5ទឹកទី2បង្គោលក្រហមសសីបង្គោលខៀវនួនសូរិយាម៉ាត់ស្ដាមរបស់សសីឆ្វេងរបស់សសីឆ្វេងឆ្វេងទាត់ស្ដាមរបស់សសីតែម្ដងទៀតឆ្វេងរបស់សូរិយាឆ្វេងរបស់សសីណាសសីនេះញយបាទរីកធាក់រីកធាក់នោះសូរិយាបាទញុះញងឲ្យសូរិយាបៃអូចូលមកតតឆ្វេងខែមួយទៀតបាទធ្វើទុកបងមនុស្សនូនសូរិយាខ្លាំងដែរមាត់ក្រាំរបស់សូរិយាផងបាទសូរិយាមិនទាន់ឃើញបញ្ចេញក្បាច់ណាគួរឲ្យចាប់អារម្មណ៍ដល់ហើយតតឆ្វេងខែមួយសិនបាទពួកឡើងកម្លាំងធ្លាក់ហើយតតស្ដាំខែមួយទៀតរបស់សូរិយាបាទសូរិយាដល់ថយសិនមាត់ក្រាំឆ្វេងឆ្វេងគេក្រាំអូយបាទទៅហើយសសៃណែតោះយ៉ាចេញចឹងណាតែញញងគេគេវាយដល់ពេលគេវាយមែនតើគ្រុតគាត់ឆ្វេងដែរឆ្វេងដែរបែកធំទឹកស្រាច់អើយមានជាពីរដៃចំពោះហើយថែមនៅកន្លែងនេះទៀតនេះដួលមកកន្លែងនេះដែលចំមកជើងពេញពោះតតែម្ដងWe use the technology.